ឥឡូវបើខ្ញុំប្រាប់អ៊ំថាអញ្ចេះមានការងារមួយដែលតម្រូវឲ្យអ៊ំគ្រាន់តែនៅផ្ទះអត់មានប្របាអត់មានឈឺក្បាលអត់មានដើរហាថ្ងៃលាបលេខ្មៅសាច់អីវ៉ាន់ទេហើយអ៊ំគ្រាន់តែបានប្រាក់ចំណូលស្រួលស្រួលហ្មងតើអ៊ំចង់ធ្វើអត់ នៅផ្ទះឲ្យបានលុយចូល បាន អើចាចាការងារស្អីគេអូន ពុកសាបាយមិនដឹងគាត់មានអីខឹងអី ខ្ញុំមិនដឹង ពុកភាសាបាយ ជីទៅ ថៃបានពុកអត់ភាសា ខ្ញុំនេះគិតតែរឿងរស់ស៊ីគិតតែរឿងធ្វើការអត់មានគិតអារម្មណ៍មនុស្សចាស់ទេ អូហើយពួកខ្ញុំធ្វើអីពុក អត់ព្រមយល់អារម្មណ៍អញនៅតែសួរអញធ្វើអីធ្វើអី អីគេខ្ញុំពួកខ្ញុំអត់ដឹង គិតមើលគិតមើលតាំងប្រជុំមើលអញទៅវត្តដល់តាន់គេអត់ទេទៅហួងហាន់រហូត ទៅហួចង្ហាន់បើពុកទៅយឺនពួក អើ ខ្ញុំ យឺតមកពីអីគេយក មកពីអី មកពីពុកធ្វើខ្លួនយូរហ្នឹងហើយបើពួកខ្ញុំធ្វើចង្ហាន់អស់ហើយតាំងពីម៉ោង9បើពុកចេញទៅតាំងម៉ោង9ទៅមានអីបើពុកនៅ មែនទេមែនមកពីធ្វើខ្លួនមកពីធ្វើបាយម្លោះទេ មកពីអីវិញ មកពីយានជំនេះយល់យានជំនេះទេ ហើយចុះម៉ូតូមានតើ តោមានអាទូចហ្នឹង ទៀតហើយហើម៉ូតូហ្នឹងទៀតហើយចាំម៉ូតូទូចម៉ូតូធំជិះបានដូចតែគ្នាហ្នឹងពុកវាកម្លាំងល្បឿនវាទៅប៉ុនតឹងមួយគ្នាសោះហ្នឹង អត់មានប៉ាន់គ្នាទេបើប៉ាន់គ្នាគេចាំបាច់កោតោធំយោ ម៉ូតូធំសម្រាប់គេក្មេងៗគេជិះស្អាតជិះសង្ហាអីហ្នឹងគេចូលចិត្តអ្នកលេងម៉ូតម៉ូតូឲ្យពុកចំណាស់ហ្នឹងឯងហ្មងទៅទិញម៉ូតូធំជិះដូចក្មេងដែរចុះ ជីដូចខ្មែរជីឲ្យទាន់ខាន់លោកហ៎អោជីផ្លូវឆ្ងាយហ៎វត្តមិនយើងទៅតែវត្តចិត្តចិត្តណាវត្តឆ្ងាយឆ្ងាយជីកាត់ព្រៃកាត់អីហ៎ ហើយម៉ូតូទូចហ្នឹងក៏ជិះកាត់ព្រៃបានដូចតែគ្នាហ្នឹង ព្រៃបានយឺតទៅអត់ទាន់ អូ នាំគ្នាម្នាក់ម្នាក់មិនគិតគូអញទេតាំងពីមុនអញរកលុយបានខ្លួនឯងអញគត់គង់នាំគ្នាឲ្យរៀនសូត្រចេះដឹងដល់ពេលនាំគ្នាអញចាស់ទៅលែងមើលអញ ហើយឥឡូវពុកចំណាស់ហ្នឹងហើយហ្នឹងពុកចង់ហ្មងទិញជាអាត្រៃមែន អញចង់ឲ្យធំជាងអាហ្នឹងទៀតហ៎អា1000 cc ហើយពុកអត់ខ្លាចគេដៀលថាចាស់ស្ទាវអីទេចុះ អូណាគេដៀលទេអត់អញបានតោធំមកគេផ្អើលមកមើលគ្រប់គ្នាឡើយហ្នឹង ពុកអត់ខ្មាស់គេទេពួកខ្ញុំខ្មាស់គេ ឥឡូវទិញអញមិនទិញ មិនទិញទេ ហើយពុកចំណាស់ហ្នឹងឯងទៅជិះម៉ូតូធំអីពុកចេះជិះហីជិះតាមស្រួលហ្នឹងគ្រោះថ្នាក់លើហើយ បើផ្ទះអញអត់ទីបាយទេចាំទីអញអត់ទីបាយ មកគឺគាត់នេះ បាទមករកការងារធ្វើនេះវ៉ៃតែមួយខុសពីរខុសបាទបាទបាទជំរាបសួរលោកបាទបាទហ្នឹងហើយហ្នឹងហើយបាទបាទមេបាទហ្នឹងហើយហ្នឹងហើយកន្លែងក្រាស់ឡានមេមិនត្រូវការបុគ្គលិកលក់ផ្នែកលក់ឡានទេបាទហ្នឹងខ្ញុំអូខ្ញុំជំនាញលក់ខ្ញុំជំនាញលក់បាទមួយរយៈខ្ញុំនៅផ្ទះអត់ការងារធ្វើទេបាទខ្ញុំលក់តើអូពីដើមខ្ញុំលក់ត្រីបាទខ្ញុំលក់មួយថ្ងៃបាន4 10គីឡូដែរតាមួយថ្ងៃលក់ត្រីមកឡានខ្ញុំចេះលក់មិនខ្ញុំជំនាញហើយគូខ្ញុំលក់អស់ហ្នឹងតាំងតូចធំលក់អស់ហ្នឹងឡានជំនាញខ្ញុំទៀតឡានខ្ញុំប្រហែលគ្រឿងខ្ញុំលក់អស់ហើយបាទអូពេញអីចាយកខ្ញុំថែមមួយទៀតទៅឲ្យប្រាក់ខែប៉ុន្មានក៏បានដែរឲ្យតែមួយបាយហូបក៏បានដែរអត់បានចំណូលចូលខ្ញុំរងថ្ងៃវាអត់មានចំណូលចូលតហ្មងអូអូណ៎ចាំមើលបើថាមេខ្វះខាតថ្ងៃណាប្រាប់ខ្ញុំមកចឹងបាទអរគុណណាស់ចឹងតែមកកន្លែងខុសពីកន្លែងខុសហើយពីណាគេនោះ មានសួរអ៊ំ អឺមកចូលមកគាត់ បាទមានសួរអ៊ំខ្ញុំ បាទ សុំរំខានអ៊ំបន្តិចអ៊ំរវល់អត់ទេអ៊ំ អត់រវល់អីផងខ្ញុំនៅផ្ទះហ្នឹងកូនចៅអត់នៅគេធ្វើការអស់ហើយ ខ្ញុំសុំណែនាំខ្លួនបន្តិចខ្ញុំមកពីខាងអង្គភាពស្វែងរកប្រាក់ចំណូលសម្រាប់មនុស្សចាស់នៅផ្ទះហ៎អ៊ំ ខ្ញុំនៅផ្ទះតែអត់មានលុយទេខ្ញុំមានលុយចូលផង អត់ទេអ៊ំពួកខ្ញុំមកនេះគឺចង់និយាយថាចេះស្វែងរកចំណូលបន្ថែមឲ្យអ៊ំឥឡូវឧទាហរណ៍ថា បន្ថែមឲ្យនៅផ្ទះ ហ្នឹងហើយដូចថាឥឡូវអ៊ំរាល់ថ្ងៃអ៊ំនៅផ្ទះអ៊ំមានការងារធ្វើអត់ មានការងារធ្វើស្អីខ្ញុំទេមកព្រឹកនេះទេខ្វាយខ្វាត់គ្រប់កន្លែង បាទ អត់គេសះគ្រប់ទាំងអង្គ ហើយឥឡូវអ៊ំមានប្រាក់ចំណូលនៅផ្ទះអត់ចុះបើសិនអ៊ំអត់មានការងារធ្វើហ្នឹង អត់មានលីងហ្មង ចុះឥឡូវអ៊ំចង់បានចំណូលបន្ថែមដែលងាយស្រួលទេអ៊ំ អញនិយាយមិនចង់មិនបើមិនចង់ខ្ញុំដើរទេខ្វាយខ្វាត់មកព្រឹកហើយហ្នឹង ឥឡូវបើខ្ញុំប្រាប់អ៊ំថាចេះមានការងារមួយដែលតម្រូវឲ្យអ៊ំគ្រាន់តែនៅផ្ទះ អត់មានពិបាកអត់មានឈឺក្បាលអត់មានដើរហាថ្ងៃលាបឡេខ្មៅសាច់អីវិញទេហើយអ៊ំគ្រាន់តែបានប្រាក់ចំណូលស្រួលស្រួលហ្មងតើអ៊ំចង់ធ្វើអត់ នៅផ្ទះឲ្យបានលុយចូល បាន អើចាចាការងារស្អីគេអូន ការងារហ្នឹងពាក់ព័ន្ធជាមួយនឹងកុងធនាគារអ៊ំ អូអាសពួកបោកអញ្ចឹងខ្ញុំមួយថ្ងៃមួយថ្ងៃទទួលអាទូរស័ព្ទអញ្ចឹងមកកណូនអាខ្លះផ្ញើ Telegram មកឲ្យខ្ញុំចុចចូល link ចូលអីមកផ្ញើស្អីគេគណនីកុងសាពួកបោកឯងអាហ្នឹងខ្ញុំច្បាស់ អ៊ំខ្ញុំយល់ពីអារម្មណ៍ផាន់អ៊ំដែលអ៊ំត្រូវគេបោកច្រើនប៉ុន្តែអ៊ំស្ដាប់ណាអ៊ំស្ដាប់នីតិវិធីផាន់ខ្ញុំវិញការងារផាន់ពួកខ្ញុំគឺអត់មានឲ្យអ៊ំតម្រូវដាក់លុយផ្ញើកុងផ្ញើអីទេគឺមិនមែនអញ្ចឹងទេការងារផាន់ពួកខ្ញុំគឺងាយស្រួលមែនតើអត់មានឲ្យអ៊ំទៅលីសែងដើរហាថ្ងៃលាបលេខ្មៅសាច់អីគឺអត់មានទេអ៊ំគ្រាន់តែកាន់អត្តសញ្ញាណប័ណ្ណមួយសន្លឹកទៅធនាគារបង្កើតឈ្មោះហ្នឹងដាក់ឈ្មោះអ៊ំលេខកុងគណនីផាន់អ៊ំយកមកឲ្យពួកខ្ញុំពួកខ្ញុំនឹងធ្វើការដាក់លុយចូលទៅក្នុងកុងអ៊ំ ចុះអូនឯងមិនបង្កើតខ្លួនឯងទៅ អ៊ំតាមពិតពួកខ្ញុំនឹងមានឈ្មោះកុងធនាគារនឹងបង្កើតគ្រប់គ្នាអស់ហើយប៉ុន្តែលុយជាក់ស្ដែងលុយដែលពីផលចំណេញនៃការរកស៊ីផងក្រុមហ៊ុនខ្ញុំនឹងវាច្រើនខ្លាំងពេកវាច្រើនខ្លាំងពេកអញ្ចឹងយើងមិនអាចដាក់ចូលទៅក្នុងកុងគណនីធនាគារបានទាំងអស់ទេអញ្ចឹងហើយពួកខ្ញុំត្រូវចែកម្លែកទៅដាក់កុងអ្នកផ្សេងខ្លះអ៊ំយល់ទេ ចឹងចុះពេលខ្ញុំបង្កើតកុងហ្នឹងខ្ញុំត្រូវការដាក់លុយចូលហ្នឹងដែរ អត់មានដាក់ទេអ៊ំមួយកាក់មួយសេនមួយរៀល100លុយខ្មែរគឺអត់មានដាក់ទេអត់មានឲ្យអ៊ំតម្រូវចេញលុយចេញអីទាំងអស់គឺអត់ឲ្យទេអ៊ំគ្រាន់តែបង្កើតមកកុងឈ្មោះអ៊ំលេខកុងផាន់អ៊ំពួកខ្ញុំនឹងដាក់លុយបុកចូលទៅក្នុងកុងអ៊ំហ្មងហើយការងារប៉ុណ្ណឹងណាអ៊ំដឹងតែអ៊ំបានទទួលកម្រៃប្រមាណទេ បាទ ឥឡូវអ៊ំមើលលុយនេះសិនណា បាទហ្នឹងលុយដុល្លារខ្ញុំស្គាល់ហើយ លុយដុល្លារពិតជាក់ស្ដែងទៅហ៎អ៊ំប៉ះមកបន្តិចទៅអ៊ំប៉ះមកបន្តិចទៅបង្កើតភ្លាមលុយហ្នឹងជារបស់អ៊ំភ្លាម ហេងាយស្រួលមែនអូន អត់ទេអ៊ំមិនមែនជាករណីងាយស្រួលដល់ណាធ្វើមិនការទេអ៊ំព្រោះសម័យឥឡូវសម័យបច្ចេកវិទ្យាសម័យអនឡាញ ហេខ្ញុំឃើញវាការងារអូនឯងនិយាយមកស្រួលពេកចាវាអត់មានត្រូវការចំណាយខ្ញុំមានត្រូវការដាក់លុយឲ្យចូលក្នុងកុងសោះ អា ហើយអូនឯងទៅឲ្យលុយខ្ញុំដែរ ហើយចុះសម័យឥឡូវអ៊ំអ្នកខ្លះគេគ្រាន់តែដេកនៅផ្ទះគេដេកលក់ក៏លុយគេចូលដែរអ៊ំអត់ដឹងទេចុះ អត់ដឹងផងខ្ញុំរកឲ្យដេកដែរលក់ទេដោយសារអត់លុយ គ្មានទេអ៊ំសម័យឥឡូវចំណូលពីការរកលុយឥឡូវគឺងាយស្រួលណាស់អត់មានពិបាកដូចពីមុនទេអត់មានតអស់ញ៉ាំគាល់អីធ្វើស្រែធ្វើអីនាំក្តៅអត់មានទេ អញ្ចឹងខ្ញុំគ្រាន់តែបង្កើតកុងហ្នឹងហើយយកអាលេខកុងហ្នឹងដាក់ឈ្មោះខ្ញុំហើយយកលេខហ្នឹងឲ្យទៅអូនឯងហើយយកទៅប្រើទៅខ្ញុំបាន200 បាទតែប៉ុណ្្នឹងតែប៉ុណ្្នឹងអ៊ំបង្កើតកុងឲ្យតែពួកខ្ញុំដាក់លុយប្រាស់គឺតែប៉ុណ្្នឹងចប់ ហើយចុះអូនឯងមិនរកគេផ្សេងឲ្យគេបង្កើតដែរ គោលបំណងខ្ញុំដើរមកហ្នឹងខ្ញុំគ្រោងប្រាប់គេទាំងអស់គ្នាតែប៉ុន្តែគ្រាន់តែមកជាប់និស័យជាមួយអ៊ំនឹងមុនគេបណ្ដោយ ចូលមកចំផ្ទះខ្ញុំមុនគេ ចូលមកគឺបុកចំផ្ទះអ៊ំនឹងត្មង បានគម្រោងមកផ្សព្វផ្សាយហ្នឹង ខ្ញុំថាមកផ្សព្វផ្សាយអីទាំងអស់គ្នាបានដឹងតែក្នុងស្រុកភូមិហ្នឹង ហើយចេះណាអាការងារហ្នឹងអូនឯងមិនបាច់ចាំដល់ផ្សព្វផ្សាយទូឲ្យខ្ញុំវិញទូខ្ញុំដល់ចាត់ចែងដល់ប្រាប់ខ្ញុំដល់បង្កើតកុងមកភូមិហ្នឹងបណ្ដោយ អូអញ្ចឹងអ៊ំជួយដើរផ្សព្វផ្សាយបន្តហើយ បាទបាទមកឈ្មោះមកកុងនឹងបាន200 ដឹងតែបាន200អានេះវាថាអ៊ំមិនជឿនេះឥឡូវអ៊ំកាន់លុយហ្នឹងទៅហើយអ៊ំខ្ចប់យកទៅជឿជាសម្បត្តិរបស់ខ្លួនទៅនេះ គឺចង់មកខ្ញុំ បាន200នេះគឺជារបស់អ៊ំហើយ ខ្ញុំពងចង់បានម៉ូតូធំផង អ៊ំសម័យមើលឥឡូវឧទាហរណ៍ថាអ៊ំចង់បានម៉ូតូធំ បាទ បើសិនជាអ៊ំតណែនាំប្រាប់គេតទៀតអ៊ំបានប្រាក់ចំណូលបន្ថែមទៀតហើយឥឡូវខ្ញុំគិតខ្ញុំសួរដូចឆោតតាមម៉ូតូធំអ៊ំហ្នឹងទិញគ្រោងទិញហ្នឹងប្រហែលឆ្នាំហើយមិនមែនតាំងពីក្មេងមកណា អូខ្ញុំគម្រោងទិញយូរតែអត់បានអត់មានលុយទិញហ្មង ខ្ញុំគ្រាន់តែប្រាប់ណាអ៊ំធ្វើការណែនាំបានច្រើនអ៊ំទទួលបានភាគលាភកាន់តែច្រើនជួនកាលអ៊ំមិនសមមកជីវិតមិនទាន់បានទិញម៉ូតូធំផងអ៊ំស្លាប់ទៅបានអត់ទាន់បានជិះម៉ូតូផងប៉ុន្តែបើធ្វើការជាមួយខ្ញុំគ្រាន់តែអ៊ំដើរតែប្រាប់ណែនាំប្រាប់បងប្អូនយើងហ្នឹងម៉ូតូធំស្រួលស្រួលអស់ស្អែកនេះអស់ស្អែកហើយមើលអ៊ំគិតមើលមិនខ្ញុំមិនជឿថាអ៊ំប៉ុណ្្នឹងដែរអ៊ំមិនដែរឆ្លោះជាមួយអ្នកជិតខាងទិញម៉ូតូធំហើយមើលអាតារៀងឆ្លើយអ៊ំគៀទៅ ឆ្លោះមួយកូនរងឯងនឹងរឿងកូនក្រុមទិញឲ្យ ជិះទល់ម៉ូតូអាធំហ្នឹងវាយស្រួលអ៊ំដោះមកពោកទៅជឿខ្ញុំទៅ អញ្ចឹងគាត់ឯងកុំដើរប្រាប់គេ អត់ទេបើថាអ៊ំជួយការងារខ្ញុំបានខ្ញុំមិនបាច់បាក់ហត់ដល់គេ បាទខ្ញុំពេលនេះហើយខ្ញុំតាក់ទងណាតាមណា នេះការទីស៊ីតអ៊ំប៉ិនមិនបាច់ទៅភ័យទេអ៊ំបើសិនជាអ៊ំមិនតាក់ទងមកខ្ញុំអ៊ំយកលុយខ្ញុំហើយក៏ខ្ញុំមិនឲ្យអ៊ំរួចខ្លួនខ្ញុំមករកអ៊ំវិញដែរ ហ្នឹងហើយហ្នឹងហើយអត់អីជួយខ្ញុំបង្កើតកង់ហើយខ្ញុំទេដល់អូនឯងបណ្ដោយ បាទបាទបាទអញ្ចឹងខ្ញុំអស់កាយណាអ៊ំហើយសង្ឃឹមថាអ៊ំបានម៉ូតូធំចាប់ឆាប់ណាអ៊ំ បាទបាទលុយខ្ញុំ បាទលុយណាអ៊ំហ្នឹងលុយមែនតើណាអ៊ំ 200 ចឹងខ្ញុំលាសិនណាអ៊ំអរគុណច្រើនបាទហើយហើយអ៊ំ អរគុណកូន បាទបាទខ្ញុំចាំទទួលដំណឹងល្អពីអ៊ំ អូអានេះដូចព្រះរស់មកជួយប្រោសយើងអញ្ចឹងណា ជប៉ុនហ្នឹងត្រូវស្អាតហ្មង ឪថ្ងៃហ្នឹងស្អាតម៉េះតែងខ្លួនទៅណា ចាំថ្ងៃទៅអញឈប់ពឹងហើយកូន អីទៀតហ៎ ស្អីទៀតនោះទិញទូរស័ព្ទថ្មីហ៎ហើយនឹងទូរស័ព្ទស្អីគេនោះ ទូរស័ព្ទ Honor Play 10 ឪ អូហ្នឹង Honor Play 10 នេះ ចាបង ហើយណែបានតេស្តសាក់ប្រើនៅមិនដែរ បានឯបងកម្លាំងម៉ាស៊ីនគេខ្លាំងហ៎បើនិយាយពីថាលេងហ្គេមវិញណា smooth ល្អហ្មងមិនថា Mobile Legends ឬក៏ PUBG ឯងបើនិយាយពីរូបរាងគេវិញណាបងអើយស្អាតណាស់នេះ អឺស្អាត ហើយបើមើលអេក្រង់គេធំណាស់រហូតដល់7អ៊ីងណាបើនិយាយពីថ្មវិញណាបងរហូតដល់5000មីលីអាំពែបើនិយាយពីអ៊ីនធឺណិតដាក់ SIM ហើយ 4G អីបានមកចាប់ហ្មង តែរបស់ល្អល្អថ្លៃថ្លៃអញ្ចឹងគិតតែខ្លួនឯងទេ ថ្លៃអីឪតម្លៃតែ68ដុល្លារសោះហ្នឹងណា ស្អីគេទូរស័ព្ទស្អាតក្នុងហ្នឹងតម្លៃ68 68មែនតើនេះ មកកុហកឪ ទៅកុហកធ្វើអី 68មែនតាឪបើខ្ញុំទៅទិញមួយគ្នាហ្នឹង ចង់ទិញឲ្យអញមួយផងចោលបាយទៅ ណែកុំប្រញាប់អូនេះ អីគេ Honor Pad X7 ឃើញអានេះអេក្រង់វារៀងទូចទិញអានេះធំឲ្យឪប្រើហ្មងស្រួលចុចស្រួលមើល Honor ស្អីគេមិញ Honor Pad X7 មើលមើលពេញចិត្តអត់បញ្ញាប់តាខឹងកូនឪ ជុំអាធំស្អាតណាស់នេះ ហ្នឹងហើយអានេះស្រួលឲ្យឪមើលអេក្រង់ Honor Pad X7 នេះឪអាចដាក់ SIM ប្រើអ៊ីនធឺណិតបានហើយកម្លាំងម៉ាស៊ីនវិញណាលឿនអស់ស្ទះថ្មវិញកាន់បានយូរហើយអេក្រង់វិញ8.7អ៊ីងឪស្រួលចុចស្រួលលេងស្រួលមើលអានេះវារៀងតូចខំទិញអានេះឲ្យហើយ អញខលសេត ស្រួលគាត់មើលសប្បាយចិត្តនៅ ហើយមិនដែរចុចទៅស្រួលអត់ អូអានេះច្បាស់ត្រូវមួយភ្នែកយើងចាស់ដាក់ទៅ ហ្នឹងហើយ ច្បាស់ ស្រួល ចាស់ហ្មងចុចដែរកញ្ញា ប៉ុន្តែបែបថ្លៃហ៎កូនណា ថ្លៃអីឪអើយធូរថ្លៃណាស់តាម129ដុល្លារទេហើយកម្មវិធីដូចទូរស័ព្ទគេតម្លៃរាប់ពាន់អញ្ចឹង តែ129នេះ ចា ជុំរបស់ល្អហ្នឹងតម្លៃធូរថ្លៃណា អូយ Honor ឆ្នាំនេះគេដាក់ឡើងមកអស់ដៃហ្មង អូអរគុណណាកូនយ៉ាងហោចណាស់ក៏ចេះនឹកឃើញអ្នកមានគុណដែរបើឡើយឲ្យផ្ញើទុកសិនឲ្យបញ្ញាប់ទៅក្រៅ គាត់ណា ឪទៅណា ចាំបាច់ពឹងកូនណាស់នេះហើយការងារខ្វះអី ហើយទៅណា ធ្វើកាយគេឪទៅរកការងារគេ តែគ្នាគេ ទៅធ្វើអី នាគេគេយកឪដែរចំណាស់ហ្នឹងអី បើកង់លក់ឲ្យគេមួយឈ្មោះ200មួយឈ្មោះ200 ដូចមិនដែរលឺ បើកង់លក់ឲ្យគេមិនឪ បើកង់គ្នាគេលក់ឲ្យគេហ្នឹងហើយ លក់ឲ្យពីណាគេ គេមានលុយវល់លៀនគេឲ្យបង្កើតកង់ឲ្យលក់ឲ្យគេ ហើយឡើយឪបើកអីចឹង អើ ហើយម៉ាក់អូយឪអើយមិនបានឪទៅបើកកង់ខ្លួនឯងឈ្មោះឪមែន អើដាក់ឈ្មោះអញនឹងយកតែតាញៀនបានដល់ធនាគារបើកង់ឲ្យយើងយកអាឈ្មោះកង់យកលក់ឲ្យគេនោះបាន1 200 200តិចទៀតអញទៅបង្កើតមកភូមិនេះហើយកុំមកប្រាប់គេណាអញឲ្យគេតែម្នាក់10 20រៀលអញយកទៅលក់គេ1 200 200 ឪធ្វើអញ្ចឹងអត់កើតទេគ្រូថ្នាក់ណាហ្នឹងភាគច្រើនគេបោកទេ បោកស្អីគេយើងមានដាក់លុយដាក់កាក់យើងឯណា ខ្ញុំទទួលស្គាល់ថាយើងអត់ដាក់លុយដាក់កាក់ប៉ុន្តែឈ្មោះយើងអត្តញ្ញាណប័ណ្ណរបស់យើងហើយចាំមកគេយកទៅប្រព្រឹត្តអីខុសច្បាប់អីទៅយើងមិនគ្រោះថ្នាក់យើងមិនជាប់ទោស គេឈ្មោះយើងកង់យើងណាកាលណាគេដាក់លុយចូលព្រឹបព្រឹបដល់ពេលថ្ងៃក្រោយយើងធនាគារគេឆែកមើលគេថាជុំតានេះមានលុយច្រើនណាស់វល់លៀនណែយើង អ្នកដែលធ្វើអញ្ចឹងច្រើនតែអ្នកទៅរកស៊ីខុសច្បាប់ទេឪ ខុសច្បាប់ហ្មងមានអីខុសច្បាប់យើងអត់មានចំណាយអីផងហ្នឹងយើងដាក់តាញៀនបានទៅបង្កើតកង់មកឲ្យឈ្មោះគេ1 200 200 ឥឡូវទីហោខ្ញុំករណីដូច Telegram គេបង្កើតឈ្មោះឪហើយគេយកទៅខ្ចីលុយគេអញ្ចឹងគេគិតថាអ្នកណាអ្នកម្ចាស់គឺឪហ្នឹងឯងដើរសងគេជំនួសឥឡូវខ្ញុំបញ្យល់ឪទៅបើកកងធនាគារដាក់ឈ្មោះឪអត្តញ្ញាណប័ណ្ណឪចុះបើសិនជាឪយកទៅលក់ឲ្យគេហើយអ្នកហ្នឹងយកទៅប្រព្រឹត្តអំពើខុសច្បាប់ពេលគេស្រាវជ្រាវមកគេមិនស្រាវជ្រាវឃើញឈ្មោះឪហើយឪអ្នកមានបញ្ហា ខ្ញុំដែរទេខុសច្បាប់ស្អីគេលុយរបស់គេថាហ្នឹងមានលុយយើងឯណា វាមិនដែលសុកសុកអ្នកណាអីបង្កើតអត់ដាក់ឈ្មោះខ្លួនឯងទៅយកឈ្មោះអ្នកដតីមកដាក់លុយឯងឪអើយ យកលុយគេទៅច្រើន វាប្រកាសជាមនុស្សហ្នឹងមានធ្វើអំពើខុសច្បាប់អីមួយហើយ ធ្វើអំពើខុសច្បាប់ស្អីគេចាំអញមានលុយមានកាក់ហ្នឹង ឥឡូវខ្ញុំអត់ប្រកែកមួយឪទេឪចង់ដឹងឪសាក់ទេទៅអ្នកហ្នឹងឥឡូវថាឪបានប្រមូលមនុស្សបានច្រើនហើយហើយឲ្យមកដល់កន្លែងយើងមកហើយឲ្យផ្ដិតមេដៃធ្វើកិច្ចសន្យាមួយប៉ូលីសមួយអីមកឥឡូវសាក់ឥឡូវឪសាក់ទេសាក់ អើមានស្អីវាទេបានទេអូនទេលេងរហូតហ្នឹងមើលហេឡូអូន ហេឡូមានសួរអ៊ំ អឺហ្នឹងហើយឥឡូវអ៊ំនេះប្រមូលមនុស្សបានមកកណោហើយត្រៀមទៅបង្កើតកង់ហ៎អូន អូយល្អណាស់អ៊ំហើយបានប៉ុន្មាននាក់អ៊ំ អូបាន4 10 20នាក់ប៉ុន្តែកូនខ្ញុំវាមិនជឿសោះហ្មង ហើយមិនបានមិនជឿ វាថាពួកអូនឯងពួកបោកទេ អ៊ំហើយអ៊ំកូនផាន់អ៊ំនឹងមានការគិតរកកផែល នាបែបឃើញអ៊ំនឹងមានលុយមានអីស្រួលអញ្ចឹងទៅចំណែនអ៊ំអញ្ចឹងណាអ៊ំជួនកាលអ៊ំផ្ទះនៅជាមួយគ្នាមែនកូនផនអ៊ំបង្កើតមែនប៉ុន្តែជួនកាលកូននឹងមិនចង់ឃើញអ៊ំល្អជាងខ្លួនកូននឹងទេ ហ្នឹងវាចឹងអូនហើយឥឡូវចេះបើថានេះអូនឯងមកផ្ដិតមេដៃអីឲ្យច្បាស់លាស់មកគ្នាបានដែរ ច្បាស់លាស់ខ្ញុំចូលចិត្តភាពច្បាស់លាស់ហ្នឹងឥឡូវទៅឥឡូវហ្មងអ៊ំហី បាទបាទបាទ បាទឥឡូវទៅតែអ៊ំឯងហ្មងណា អត់ទេមិនបាច់មកផ្ទះខ្ញុំទេទៅកន្លែងប៉ុស្តិ៍ប៉ូលីសបណ្ដោយទៅ ទៅ បាទទៅផ្ដិតមេដៃមុខប៉ុស្តិ៍ប៉ូលីសបណ្ដោយទៅឲ្យវាជឿជាក់អស់គ្នា អូយមិនបាច់ទេអ៊ំទៅផ្ទះអ៊ំឯងបានទេ អត់ទេទៅប៉ុស្តិ៍ប៉ូលីសអូនទៅប៉ុស្តិ៍ប៉ូលីសបាត់ដាច់បាត់ដាច់បាត់ ឃើញទេគ្រាន់តែឮថាទៅប៉ុស្តិ៍ប៉ូលីសហ្នឹងគឺរត់បាត់ហើយ អត់ទេបែបអស់ថ្ម ឪនៅតែជឿទេណា100%ឪគឺក្រុមឆោបោកហើយសំណាងឲ្យពួកខ្ញុំដឹងអារឿងលក់កុងធនាគារឲ្យគេនេះឪដាច់ខាតកុំឲ្យសោះគឺគ្រោះថ្នាក់ណាស់ អូចឹងមែនណាកូនចឹងចាញ់ចប់ទៀតហើយមិនទៅធំអញ បងប្អូនករណីនេះណាកើតមានឡើងនៅក្នុងសង្គមយើងច្រើនណាស់បងប្អូនណាខ្លះដែលជួបករណីនេះជួយ comment នៅខាងក្រោម។